ក្រសួងសេដ្ឋកិច្ចអាមេរិកបានដាក់ទណ្ឌកម្មដោយបង្កកទ្រព្យសម្បត្តិក្រុមហ៊ុនរបស់លោកលីយ៉ុងផាត់ដោយសារតែជាប់ពាក់ព័ន្ធនឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដូចជាការជួញដូរមនុស្សនិងពលកម្មដោយបង្ខំក្នុងប្រតិបត្តិការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតការដាក់ទណ្ឌកម្មរបស់អាមេរិកលើអុកញ៉ាខ្មែរនិងជាសមាជិកប្រសិទ្ធភាពរូបនេះត្រូវបានស្ថាប័ននានារបស់រដ្ឋាភិបាលកម្ពុជាចេញមុខច្រានចោលនិងចាត់ទុកជាការរំលោភបំពានអធិបតេយ្យភាពរបស់កម្ពុជាតាមសេចក្តីថ្លែងការណ៍របស់ការិយាល័យគ្រប់គ្រងទ្រព្យសម្បត្តិបរទេសនៃក្រសួងសេដ្ឋកិច្ចអាមេរិកចេញផ្សាយថ្ងៃទី12កញ្ញាមានក្រុមហ៊ុនចំនួន5របស់លោកលីយ៉ុងផាត់ត្រូវបានបង្កកទ្រព្យសម្បត្តិក្នុងនោះមាន LYP Group Co Ltd រមណីយដ្ឋានអូស្មាត់សន្តាគារ Garden City រមណីយដ្ឋានកោះកុងនិងសន្តាគារភ្នំពេញក្រោយរកឃើញមានជាប់ពាក់ព័ន្ធនឹងប្រតិបត្តិការជួញដូរមនុស្សនិងបោកប្រាស់តាមប្រព័ន្ធអនឡាញគូជំរាបថាលោកលីយ៉ុងផាត់ជាសមាជិកប្រសិទ្ធភាពមួយរូបមកពីគណបកប្រជាជនកម្ពុជានិងក៏ជាប្រធានសមាគមអុកញ៉ាកម្ពុជាលោកលីយ៉ុងផាត់ជាបុគ្គលទី4ដែលត្រូវបានសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មបង្កកទ្រព្យសម្បត្តិបន្ទាប់ពីលោកទ្រីភិបលោកគុនគីមនិងលោកហ៊ីងប៊ុនហៀងសេចក្តីថ្លែងការណ៍របស់ក្រសួងសេដ្ឋកិច្ចអាមេរិកបានបញ្ជាក់បន្ថែមថារមណីយដ្ឋានអូស្មាច់ដែលស្ថិតក្រោមការគ្រប់គ្រងរបស់លោកលីយ៉ុងផាត់ពីឆ្នាំ2022ដល់ឆ្នាំ2024បានរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរជាប្រព័ន្ធហើយជនរងគ្រោះត្រូវបានគេបោកបញ្ឆោតឲ្យទៅរមណីយដ្ឋានអូស្មាច់ជាមួយនឹងការផ្តល់ឱកាសការងារតែនៅពេលទៅដល់ទីនោះជនរងគ្រោះត្រូវបានគេដកហូតទូរស័ព្ទនិងលិខិតឆ្លងដែនរួមទាំងបានបង្ខំឲ្យធ្វើប្រតិបត្តិការឆបោកតាមអនឡាញនិងថាជនរងគ្រោះបានរងការវាយដំធ្វើទរណកម្មឆក់ខ្សែភ្លើងនិងតម្រូវឲ្យបង់រំលោះខ្លួនក្នុងចំនួនដ៏ច្រើនឬគំរាមយកទៅលក់បន្តជាដើមក្រសួងសេដ្ឋកិច្ចអាមេរិកបានរកឃើញថាជនរងគ្រោះដែលត្រូវបានដោះលែងនិងជួយសង្គ្រោះចេញពីក្រញាំឧក្រិដ្ឋកម្មដ៏ខ្មៅងងឹតនេះមានសញ្ជាតិផ្សេងៗគ្នារួមមានចិនឥណ្ឌាឥណ្ឌូនេស៊ីម៉ាឡេស៊ីសិង្ហបុរីថៃនិងវៀតណាមជាដើមវិស័យបារាំងអន្តរជាតិមិនអាចសុំការអធិប្បាយពីលោកលីយ៉ុងផាត់និងអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានទេនាថ្ងៃទី13ខែកញ្ញានេះតែភ្លាមៗក្នុងថ្ងៃទី13កញ្ញាដដែលគណបកប្រជាជនកម្ពុជានិងព្រឹទ្ធសភាកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ជាប់ជាប់គ្នាដោយថ្កោលទោសយ៉ាងខ្លាំងចំពោះក្រសួងសេដ្ឋកិច្ចសហរដ្ឋអាមេរិកលើទណ្ឌកម្មបង្កកទ្រព្យសម្បត្តិរបស់លោកលីយ៉ុងផាត់និងថាទង្វើនេះជាការរំលោភសិទ្ធិមនុស្សនិងបុគ្គលភាពប៉ះពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់លោកលីយ៉ុងផាត់ស្ថាប័នរដ្ឋាភិបាលកម្ពុជាខាងលើក៏បានចាត់ទុកការដាក់ទណ្ឌកម្មនេះថាបានរំលោភបំពានលើអធិបតេយ្យភាពកម្ពុជាដែលជារដ្ឋឯករាជ្យមិនស្ថិតក្រោមច្បាប់របស់អាមេរិកក្នុងន័យនេះកម្ពុជាតទូជឲ្យមានការពិចារណាឡើងវិញដោយលុបចោលនូវការដាក់ទណ្ឌកម្មលើលោកលីយ៉ុងផាត់ចំណែកក្រសួងការបរទេសកម្ពុជាបានចេញសេចក្តីថ្លែងការណ៍បង្ហាញការសោកស្ដាយយ៉ាងខ្លាំងលើការសម្រេចចិត្តរបស់អាមេរិកនឹងចាត់ទុកជាការចោទប្រកាន់លើលោកលីយ៉ុងផាត់ដែលគ្មានមូលដ្ឋានច្បាស់លាស់មានចេតនានយោបាយនិងផ្ទុយពីស្មារតីពង្រឹងកិច្ចសហប្រតិបត្តិការទ្វេភាគីនិងការជឿទុកចិត្តក្នុងអំឡុងពេលដំណើរទស្សនកិច្ចមកកម្ពុជារបស់លោក Lloyd Austin រដ្ឋមន្ត្រីការពារជាតិអាមេរិកកាលពីខែមិថុនាទន្ទឹមនឹងប្រតិកម្មតបទៅសហរដ្ឋអាមេរិកក្រសួងការបរទេសកម្ពុជាបានបញ្ជាក់ថាលោកលីយ៉ុងផាត់បានដើរតួនាទីសំខាន់ក្នុងការអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាតាមរយៈការរួមចំណែកកសាងហេដ្ឋារចនាសម្ព័ន្ធនិងការបង្កើតការងារជូនពលរដ្ឋជាដើមគូបញ្ជាក់ដែរថារបាយការណ៍របស់អង្គការសហប្រជាជាតិចេញផ្សាយកាលពីខែសីហាឆ្នាំ2023បង្ហាញថាមានមនុស្សជាង 100,000 នាក់បានរងគ្រោះក្នុងប្រតិបត្តិការឆបោកតាមប្រព័ន្ធអ៊ីនធឺណិតដែលកើតឡើងក្នុងប្រទេសកម្ពុជា